ក្របីប្រែទៅសម្បត្តិសម្បត្តិចង់សួរថាការពីឈ្នះបុរាណណាប្រកួតនៅក្នុងអីគេកម្មវិធីអីគេកម្មវិធីក្រុតគុណខ្មែរមិនចឹងហ៎ប្រកួតបានទឹកពួតប្រាំទឹកហើយឈ្នះគាត់ដោយទឹកចាប់ទឹកឬក៏ឈ្នះដោយពិន្ទុឬក៏ knock out ឈ្នះពិន្ទុបងហើយយើងវាយគាត់រាប់ម្ដងចឹងហ៎វាយរាប់វាយរាប់ម្ដងបាទអឺបុរាខ្លាំងហ៎បើយើងមើលទៅយើងរៀងតាំងដៃយើងតាំងហ៎ ខ្លាំងបងគាត់ពេលរំដៅគាត់ក្បាច់ល្អយើងចូលគាត់អត់ងាយចុះដែរចឹងហ៎បន្តែហេតុអ្វីបានយើងបានទៅដល់ឈ្នះយើងគិតមើលថាប្រហែលជាយើងវាយចូលច្រើនឬក៏យើងធ្វើឲ្យគណៈកម្មការហ្នឹងទទួលស្គាល់ថាយើងពិតជាខ្លាំងឬយ៉ាងម៉េចបាទសុំសុំជឿយើងវាយគឺគាត់មើលតែគាត់យើងស្ទើរសុខចឹងយើងតាមវាយគាត់បងគាត់ឆាប់ហត់ធៀងនិយាយខ្លីគាត់ឆាប់ហត់ហូយ៉ាងយើងចា ឥឡូវនឹងដល់រឿងមួយដែលត្រូវបាទគឺនិយាយហើយរឿងថាឆាប់ហត់ឆាប់សុខចាឥឡូវចង់និយាយថាឈ្នះគាត់ហ្នឹងគឺគាត់អស់ចិត្តទេមើលទៅស្ដាប់មើលទៅគាត់ចេញវីដេអូដែរបងគាត់ថាគាត់អស់ចិត្តតែគាត់ចង់ជួបយើងម្ដងទៀតចង់ជួបម្ដងទៀតដែរហើយសម្បត្តិអាចទទួលបានទេទទួលគាត់បានទៀតទេសម្រាប់ខ្ញុំគឺទទួលបងទទួលទៀតដែរ អត់អីទេណាបាទប៉ុន្តែបើគិតទៅអាយុបងគ្នាហើយបងគាត់បងយើងអីគាត់បងណាបាទបងច្រើនណោះគាត់រៀបច្បងឲ្យគាត់ចេញមកមុនយើងអីមានន័យថាការចូលប្រឡងក្នុងវិស័យគុននឹងមុនយើងអីគាត់មុនយើងគាត់យូរយើងទៅចាប់ដើមបាទអរគុណមែនតើហើយមួយទៀតបាទគឺស្គុនបុតគាត់ថាតើដៃគូមួយណាដែលសម្បត្តិបាទគិតថាពិបាកជាងគេអូខេឥឡូវជាសំណួរមួយណាសម្បត្តិមិញនិយាយមើលតាំងពីតាំងវ័យមកដល់ត្រឹមហ្នឹងសិនណាយើងមានរឿងច្រើនណាស់ដែលត្រូ
bộ ra ở bộ môn non xa mến môn mến và môi bằng bộ ra có bộ ra hay môi bằng chất rơi bằng thông có bằng bằng clap có đi nè bằng chất rơi bằng thông hay bằng kim bộ ra cứ quát bà bạc bài đi kìa bà bạc ở lời dương chê bì văn thông môn nà văn thông môn tha bà bạc ấy đâm bây giờ đua quát bà bạc ấy kê quát miên ấy kê ca pìa bà bạc ấy kê lãnh quát bà bạc đua quát cứ quát thôn hay quát bạch lo dính chương bà quát su bóng à bà vay vay mình thốt bóng à bà ở lời gọi bà ra vinh bà bông bà ra quát bà vay quát bạch về để dương châu tới cứ cột cạt đường là hột hay cột bò sụp cung là ồ. Bàn tay chanh dương cứ chanh sụp. Chanh sụp. Chanh hot nó. Bà. Ok. Chanh.